បាទសួស្តីបងប្អូនទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះគឺខ្ញុំនាំមកនៅឡានកាមេរីមួយគ្រឿងទៀតជូនដល់បងប្អូនប្រុសស្រីដែលគាត់ចង់បានបាទនេះគឺជាផ្ទៃពីខាងមុខនៃរថយន្តគឺរថយន្តកាមេរី AVS 02បាទអត់បុកអត់ច្រេះអត់កាត់តអត់បញ្ចូលពន្ធអត់ដូរពណ៌ទេបាទពណ៌សមាន AVSបងប្អូនមើលកៅស៊ីននៅពីខាងក្នុងបងប្អូនមើលឃើញកៅដែលនៅពីខាងក្នុងហើយនៅពីមុខនេះគឺដោយសារតែឡាននេះវាមានពណ៌ប្លាក់បន្តិចបាទនេះគឺធ្នឹមស៊ីនផុសវាបាទហើយចំណែកខាងទឹកថ្នាំស៊ីន 100% តែម្ដងកង់នៅសល់រហូតទៅដល់80% កង់ថ្មីបាទកង់ថ្មី 80% នេះខាងក្នុងនៃរថយន្តគឺស្អាតបាទគឺស្អាតទាំងអស់បាទឡាននេះគឺឡានកាមេរី LE ABS 02បាទឡានអត់មុខក្រោយអត់បុកមុខក្រោយអត់បុកទេថ្នាំស៊ីតមកជុំហើយដាក់គេហើយបាទឡានផ្លាកលេខមានផ្លាកលេខហើយស្រេចនេះខ្ញុំថតទៅខ្ចៅឡានឲ្យបងប្អូនមើលបើសិនជាសក់តាកឬក៏សក់អីបងប្អូនគឺយើងឃើញមានស្នាមធ្វើស្នាមអីនេះសិតតែកៅស៊ីនផុសវាមកទាំងអស់ណាបាទបងប្អូនពេលដែលយើងទិញឡានគឺយើងត្រូវតែចេះមើលឡានខ្លួនឯងខ្លះបើសិនជាយើងទិញឡានអត់ចេះមើលឡានខ្លួនឯងទេយើងរកគេទិញវាពិបាកក្នុងការទុកចិត្តដែរពីព្រោះថាយើងចំណាយលុយ10000ជាងយកទៅទិញឡានគឺនេះអញ្ចឹងនេះគឺខ្ញុំថតឲ្យបងប្អូនមើលគឺកញ្ចៅស៊ីនអីវាមកនៅវាទាំងអស់វាអត់មានសក់តាកអត់មានសក់អីទេអញ្ចឹងឡានទីខាងក្រោយនេះគឺអត់មានបុកអត់មានអីទេណាបាទនេះខ្ញុំកន្លែងដៃទេខ្ញុំចអល់នេះបាទនេះនេះគឺយ៉ាវធ្វើវានៅទាំងសងខាងខាងក្នុងក៏នៅខាងក្រៅក៏នៅដែរបើខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាឡាននេះពីខាងក្រៅគឺមានអត់បុកអត់ប៉ះអត់អីទាំងអស់គឺឡានស្អាតឡានមូលហើយលក់នៅក្នុងតម្លៃចែកជូនដល់បងប្អូនយើងគឺតម្លៃ9,300 រៀល300ដុល្លារបាទ9,300គឺយើងនៅចុះបានទៀតអាយើងអាចពិភាក្សាគ្នាបានទៀតនេះកៅពីខាងក្នុងបាទកៅពីខាងក្នុងគឺនៅកៅស៊ីនផូវាទាំងអស់ដែលខ្ញុំថតចែកជូនដល់បងប្អូនយើងមើលហ្នឹងណាបាទពួកយើងមើលឡានបើសំខាន់ជាងគេទី1គឺយើងមើលកញ្ចៅទី2គឺយើងមើលកៅស៊ីនសំខាន់គឺបងប្អូនឲ្យដឹងថាអាមួយណាដែលហៅថាកៅស៊ីនយ៉ាងម៉េចដែលហៅថាកៅស៊ីនយ៉ាងម៉េចដែលហៅថាកៅអាយបាទហើយគេមើលឡាននៅត្រង់កន្លែងណាខ្លះបាទហ្នឹងគឺជាចំណុចសំខាន់នេះបាទបាទផវាគឺខ្ចីតែម្ដងបាទបាទខ្ចីហើយតម្លៃក៏អេមទៀតតម្លៃហ្នឹងត្រឹមតែ9,300យើងពិភាក្សាគ្នាទៀតយើងអាចចុះបានជូនដល់បងប្អូនទៀតនេះបាទនេះដូចខ្ញុំឲ្យមើលបងប្អូនខ្លះគាត់មើលបើសិនជាការបាទហ្នឹងវាបិទគឺវាមានទំនប់ហ្នឹងវាក្រាស់ជាងបាទស៊ីនផវាបាទស៊ីនផវាវាមានស្ដើងហើយវាហាប់បាទតុនដូចគ្នាក៏ប៉ុន្តែវាស្ដើងហើយវាហាប់បាទនេះគឺខ្ញុំទៅថតពីខាងក្នុងដូចគេយ៉ាន់គឺលេងហើយស្រាច់តែម្ដងពីខាងក្នុងនៃរថយន្តគឺយើងតែងហើយអស់ហើយ